សាលិខិតសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនក្នុងឱកាសខួបលើកទី 73 សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងជាប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារបានមានប្រសាសន៍ថាកុមារគឺជាអ្នកដែលត្រូវបន្តវេនក្នុងការជួយស្ដារកសាងនិងអភិវឌ្ឍសង្គមកម្ពុជាការលើកឡើងនេះធ្វើនៅក្នុងសារលិខិតឱកាសខួបលើកទី 23 នឹងបង្កើតបានធនធានមនុស្សដែលមានជំនាញប្រកបដោយសក្តានុពលនាពេលអនាគតសម្ដេចធ្វើឲ្យបានសម្រេចបាននៅការអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាសម្ដេចតេជោលើកឡើងថាដើម្បីចូលរួមអបអរសាទរក្នុងទិវានេះក្រសួងស្ថាប័នដែលជាសេនាធិការរបស់រដ្ឋាភិបាលទាំងថ្នាក់ជាតិនិងក្រោមជាតិដែលកំពុងបំពេញបេសកកម្មវិស័យកុមារប្រកបដោយការទទួលខុសត្រូវនិងរឹងមាំបំផុតក្នុងការជំរុញឲ្យមាននវានុវត្តន៍និង និរន្តរភាពរបស់កម្មវិធីដោយបង្កើតនៅច្បាប់បទប្បញ្ញត្តិគតិយុត្តផែនការប្រតិបត្តិនិងជំរុញការអនុត្តយន្តការដែលមានស្រាប់សម្រាប់ក្មួយៗចៅៗសម្ដៅឧបត្ថម្ភប្រយោជន៍របស់ក្មួយៗចៅៗគ្រប់គ្នាបន្ថែមលើនេះទៀតផងដែរយើងក៏បានបំពេញការងារនៅតាមមជ្ឈមណ្ឌលកុមារកំព្រាមណ្ឌលស្ដារនីតិសម្បទាកុមាររងគ្រោះនិងងាយរងគ្រោះព្រមទាំងកុមារនៅតាមសហគមន៍ផងដែរ ជាថាកម្ពុជាយើងមិនទាន់បានរៀបចំប្រពុតមិទិញទិវាកុមារអន្តរជាតិរយៈពេល3ឆ្នាំជាប់គ្នាគឺឆ្នាំ2023និងឆ្នាំ2022បាទទោះបីជាឆ្នាំនេះរាជរដ្ឋាភិបាលកម្ពុជាអាខានមិនបានរៀបចំប្រពុតទិវាកុមារអន្តរជាតិឲ្យបានអធិកអធមយ៉ាងណាក្តីប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់កម្ពុជាយើងបាននឹងកំពុងអនុវត្តសិទ្ធិចម្បងមួយដែលធំដំបូងបំផុតគឺសិទ្ធិរស់រាន មានជីវិតតាមរយៈការចាក់ថ្នាំបង្ការជំងឺកូវីដ-19 សម្រាប់កុមារដែលមានអាយុចាប់ពី3ឆ្នាំឡើងដែលយើងអាចបង្ការការឆ្លងរាលដាលទ្រង់ទ្រាយធំជាពិសេសក្នុងចំណោមប្រទេសសមាជិកទាំង16របស់សហគមន៍អាស៊ានកម្ពុជាយើងជាប្រទេសដែលទទួលបានចំណាត់ថ្នាក់ល្អជាងគេសម្រាប់អត្រាស្លាប់និងឆ្លងតិចជាងគេស្របជាមួយគ្នានេះដែរយើងបានជួយអន្តរាគមន៍សម្រាប់ដល់គ្រួសារកុមារក្រីក្រតាមរយៈការផ្ដល់ សាច់ប្រាក់មានអត្រាខ្ពស់ជាងគេដោយជួយដល់កុមារបានចំនួនជាង 60,000 នាក់ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools